សម្ដេចបានមានប្រសាសន៍នៅថ្ងៃទី3សីហានេះថាមានការស្នើមួយចង់ឲ្យមានការចុះឈ្មោះតាមប្រព័ន្ធបណ្ដាញ Facebook ការស្នើចង់ឲ្យមានការចុះឈ្មោះបោះឆ្នោតតាមបណ្ដាញ Facebook នេះបានធ្វើឡើងក្នុងស្ថានភាពដែលកម្ពុជាត្រៀមរៀបចំដំណាក់កាលបោះឆ្នោតសកលចុងខែកក្កដាឆ្នាំ2018ខាងមុខនេះសម្ដេចនាយករដ្ឋមន្ត្រីក្នុងជំនួបសម្ដេចសម្ណាជាមួយនឹងក្រុមកីឡាករត្រៀមចេញប្រកួត SEA Games បានបង្ហាញសម្ណានេះថាមិនអាចទទួលយកបានទេឥឡូវគេទៀមទាចុះឈ្មោះតាម Facebook អើបើដូច្នោះយើងមិនចាំបាច់បោះឆ្នោតទេបើធ្វើយ៉ាងដូច្នេះមិនចាំបាច់បោះឆ្នោតទេណ៎ឯងទៀមទាលក្ខណៈសម្បត្តិតាំងពីសាកសីរួចអាពេលចុះឈ្មោះកន្លងទៅយើងមិនទៅគឺណាដាក់មេដៃណាមេដៃដូចដាក់ទំពាក់មកហ៎ដោយដាក់ទឹកប្រាំមេដៃមួយមួយដាក់ហើយចុះមកតាម Facebook វាមិនងប់ឥឡូវទៀមទៀមចុះឈ្មោះបោះឆ្នោតតាម Facebook ហើយអញ្ចឹងសាកសីនៅណាអីណាអញ្ចឹងយកចការបានទេការពិតបំណងប្រាថ្នាពិតប្រកបគឺចង់បានអីគឺចង់បំផ្លាញការបោះឆ្នោតទេបើបំផ្លាញការបោះឆ្នោតអូខេមកនិយាយគ្នាឥឡូវតន់ចិត្តជាកីឡានិយាយគ្នានៅនឹងបងកុំសូនសាយច្រើនពេកបើអ្នកឯងមិនចូលរួមបោះឆ្នោតក៏ហីទៅគេបោះឆ្នោតបើលក្ខខណ្ឌប៉ុណ្ណឹងអ្នកឯងមិនទទួលច្បាប់មានហើយស្អីមានហើយអ្នកឯងចង់បានអីទៀតទៀមទាខុសពីច្បាប់នេះថាអាហ្នឹងមិនឲ្យគេចាត់ការអីស្អីហើយបើហ៊ានធ្វើបាតកម្មសូមអញ្ជើញចេញមកឡោះមើលតាច្បាប់ឥឡូវនេះបានឯងធ្វើតែប្រេះតែប្រាស់រំលាយគណៈបកចោលមានស្អីណាដើម្បីរសារសម្ដាប់ភ្នោប្រទេសមួយប្រទេសក្បែរខាងយើងប្រទេសមួយចំនួនគេសុកចិត្តធ្វើរដ្ឋប្រហារយោធាដើម្បីគ្រប់គ្រងសង្គ្រាមកាតែយើងអត់មានការចាំបាច់ដើម្បីធ្វើរដ្ឋប្រហារយោធាព្រោះយើងធ្វើអីទៀតបើយើងកំពុងកាន់អំណាចហើយនោះប៉ុន្តែយើងក៏ត្រូវហ៊ានគ្រប់គ្រងជាមួយនឹងសង្គ្រាមកាដែរកម្ពុជាស្ទើរជាទម្លាប់ទៅហើយដែលតែងតែមានការធ្វើបាតកម្មរបស់ក្រុមប្រឆាំងក្រោយដំណាក់កាលបោះឆ្នោតសកលម្ដងម្ដងបាតកម្មដោយក្រុមអ្នកតវ៉ាត្រូវគេឃើញថាតែងតែបង្កអំពើហិង្សាការដុតបំផ្លាញទ្រព្យសម្បត្តិរដ្ឋនិងឯកជនផងដែរសម្ដេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ព្រមានថាការបោះឆ្នោតសកលឆ្នាំ2018ខាងមុខនេះរាជរដ្ឋាភិបាលនឹងមិនបណ្ដោយឲ្យមានអំពើហិង្សាអនាធិបតេយ្យទាំងនោះកើតឡើងបានទៀតឡើយខ្ញុំថាមិនអោយសភាពការ2013វិលវិញទេសពទោះដាក់ហើយណាកុំធ្វើប្រេះប្រដាបន្តិចតែចង់បានធ្វើអនុប្រធានប្រតិភិធ្វើបាតកម្មត្រូវហើយគ្មានទុកទេណាចង់បានស្អីណ៎ឯងទាំងអាងធ្វើបាតកម្មអញ្ចឹងអ្នកដែលគណៈបកដែលជ្រះឆោតគ្មានសិទ្ធិទៅបាតកម្មវិញសូមពមានទុកឲ្យហើយកំហាងអីធ្វើបាតកម្មគេក៏មានសិទ្ធិដែរណាហើយឲ្យបរិយតដៃអាហ្នឹងរឿងតដៃវាប៉ះគ្នាឥឡូវសូមបីទៅអាមេរិកវាស្អីវាហើយអាអ្នកដែលទៀមទាវងសោតលាលែងពីតម្លៃអាហ្នឹងក្រៃវាជួនជាតិអាមេរិកអាមេរិកកំពុងធ្វើអីហ្នឹងបាតកម្មបាញ់នេះបាញ់នោះពេញហ្នឹងបើចង់អាណាធិបតេយ្យបែបអាមេរិកសូមណែឯងទុកអាណាធិបតេយ្យនៅក្នុងប្រទេសអាមេរិកកុំនាំអាណាធិបតេយ្យចូលប្រទេសខ្ញុំ
កម្ពុជាពីអតីតកាលបានរងទុក្ខទោសនឹងអំពើហិង្សានិងការកាប់សម្លាប់ជាច្រើនរូបមកហើយក្រោយការធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះបាទនរោត្តមសីហនុចេញពីតំណែងកាលពីថ្ងៃទី18មីនាឆ្នាំ1970កម្ពុជាទើបតែមានសន្តិភាពទៅប្រកាសចុងក្រោយនៅឆ្នាំ1998ដោយសារនយោបាយឆ្នះឆ្នះរបស់សម្ដេចនាយកសែនចុងក្រោយនេះទេដែលនាំឲ្យកម្ពុជាមានភាពសុខសាន្តនិងការអភិវឌ្ឍសារឡើងវិញសម្ដេចនាយកសែនបានថ្លែងចុងក្រោយថាគេមិនអាចនាំប្រទេសដែលមានភាពសន្តិភាពនិងការអភិវឌ្ឍផ្លាស់ប្ដូរទៅជាភាពអវិជ្ជមានបានទេយើងមិនអាចកប់ខ្មោចតាមពាក្យមួយម៉ាត់ដែលហៅថាដូរឬពាក្យមួយពីរម៉ាត់ដែលហៅថាការផ្លាស់ប្ដូរទេយើងធ្វើឲ្យមានការផ្លាស់ប្ដូររួចស្រេចទៅហើយពីឆ្នាំ79រហូតមកដល់បច្ចុប្បន្នពីប្រទេសក្រ 100%